ញោមព្រះករុណាអាត្មាភាពសូមបន្ទន់កាយវាចាចិត្តនមស្ការក្រាបថ្វាយបង្គំចំពោះដល់ព្រះរតនៈទាំង3ដោយសេចក្តីជ្រះថ្លាគោរពប្រតិបត្តិដល់ក្រៃលែងទី1ព្រះពុទ្ធរតនៈសូមនមស្ការក្រាបថ្វាយបង្គំចំពោះដល់អង្គព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់ដែលព្រះអង្គទ្រង់បានត្រាស់ជាពុទ្ធកន្លងផុតទៅហើយក្តីបានត្រាស់ជាព្រះពុទ្ធបច្ចុប្បន្ននេះក្តីបំរុងនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងពេលខាងមុខក្តីដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាធម្មរតនៈសូមនមស្ការចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយពីអតីតបច្ចុប្បន្នឬក៏ទៅអនាគតខាងមុខនោះដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការចំពោះដល់ព្រះសង្ឃរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់ទាំងពីរផ្នែកគឺព្រះអរិយសង្ឃដែលបានសម្រេចមគ្គនិងផលកន្លងផុតទៅហើយឯសមតិសង្ឃសូមលំអត់លំអោនកាយក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះមន្ត្រីសង្ឃគ្រប់ប្រធានានុក្រមចាត់ទុកថាជាព្រះសមតិសង្ឃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដល់ក្រៃលែងជាទីបំផុតថ្ងៃនេះលោកអាចារ្យគណៈកម្មការក៏ដូចជាមន្ត្រីរាជការជុំវិញប្រកបទៅដោយសម្ដេចអគ្គមហាសេនាបតីតេជោសម្ដេចគតិព្រឹទ្ធបណ្ឌិតសម្ដេចប្រធានព្រឹទ្ធសភាសម្ដេចប្រធានរដ្ឋសភាទាំងបានរួបរวมកម្លាំងព្រមព្រៀងជាមួយគណៈសង្ឃនយោបាយនៃគណៈមហានិកាយរៀបចំបំពេញនៅកិច្ចប្រគេននៅពរជ័យចំពោះអង្គសម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គដែលព្រះមហាក្សត្រទ្រង់ឡាយប្រហោះលេខាបានប្រគេនគរមងារជាសម្ដេចព្រះសង្ឃនាយករងទី1សម្ដេចព្រះសង្ឃនាយករងទី2និងសម្ដេចព្រះសង្ឃនាយករងទី3នៅក្នុងឱកាសដ៏មានតម្លៃនេះវិធីចម្រើនព្រះបរិត្តសោតបានចាប់សពគ្រប់បរិបូរណ៍សំគួរតាមកាលៈទេសៈនៃពេលវេលាហើយពីនេះទៅនឹងមានសម្ដែងនៅពធដើម្បីជាបតិការៈតបស្នងឆ្លងនូវសទ្ធាទឹកចិត្តរបស់ញោមញាតជាពុទ្ធបរិស័ទទាំងអស់ព្រមទាំងមន្ត្រីសង្ឃគ្រប់ប្រធានានុក្រមដែលព្រះអង្គថ្វាយខ្វល់រៀបចំចាត់ចែងពេញព្រួយដើមកើតកសាងនៅមហាកុសលដល់លក្ខរឹកអធិកធម្មនាឱកាសពេលនេះតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយថាជីវិតសារោឬជីវិតសារៈជីវិតរបស់សម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គគឺជាជីវិតដ៏ប្រសើរជីវិតដ៏ថ្លៃថ្លាជីវិតដ៏ដងឧត្តមជីវិតដ៏ពិសេសមានប្រយោជន៍ក្រៃលែងចំពោះជាតិចំពោះសាសនាចំពោះព្រះមហាក្សត្រទេព្រះអង្គបានទទួលគុណបំណាច់ការតបតែងតាំងនៅក្នុងឱកាសពេលនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយបានដឹងបានជ្រាបបានមើលឃើញសកម្មភាពរបស់សម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គនេះកន្លងផុតមកហើយទី1ប្រយោជន៍ជាតិព្រះអង្គទ្រង់យកបតីទុកដាក់ដើម្បីជួយជាតិឲ្យឆ្លងផុតអំពីគ្រោះអវិជ្ជាខំប្រឹងដឹកនាំពុទ្ធបរិស័ទកសាងនៅសមិទ្ធផលនានាសាលារៀនពៀនថ្នល់គ្រប់បែបគ្រប់យ៉ាងដើម្បីឲ្យបានកលបុត្រកលតា
ដែលកើតមកហើយក្នុងជាតិនៃកម្ពុជាបានសិក្សារៀនសូត្របានចេះដឹងបានមើលឃើញនៅសេចក្តីថ្លៃថ្នូររុងរឿងឧត្តមឧត្តមវិសេសវិសាលសម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គតែងតែបានលះបង់នៅបកាយពលកម្លាំងស្មារតីទ្រព្យសម្បត្តិដែលស្វែងបានអំពីបច្ច័យទាំងឡាយ4របស់ពុទ្ធបរិស័ទចំណាយចាយដើម្បីកសាងនៅសមិទ្ធផលដល់ប្រយោជន៍ជាតិយ៉ាងច្រើនជាទីបំផុតប្រយោជន៍សាសនាប្រសង្ឃនាយករងទាំង3ព្រះអង្គទ្រង់យកបតីទុកដាក់ខំប្រឹងអប់រំទូលមានកាលបត់ដែលជាអ្នកជ្រះថ្លាបួសនៅក្នុងពុទ្ធសាសនាដូចជាក្នុងឱកាសពេលនេះឬកន្លងមកហើយសម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គតែងតែយកបតីទុកដាក់ខំប្រឹងគាំទ្រគាំពៀវិស័យពុទ្ធកសិក្សាគ្រប់កម្រិតតាំងពីបឋមមគ្គជុំរហូតដល់ឧត្តមឡើងទៅកំពុងតែបានដឹកនាំកំពុងតែជំរុញការសិក្សារៀនសូត្រអំពីពុទ្ធវចនៈឱវាទរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ដើម្បីតម្កល់ទុកនៅឲ្យមានរបៀបរបបមានបែបខែនមានការប្រតិបត្តិត្រឹមត្រូវដើម្បីគួរជាទីគោរពប្រតិបត្តិនឹងក៏ជាទីជ្រះថ្លារបស់ញោមញាតិជាពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាផងដែរម្យ៉ាងទៀតទៅប្រយោជន៍របស់មហាក្សត្រសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះមហាសង្ឃរាជព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គបានរួបរวมកម្លាំងគ្នាដើម្បីរក្សានៅវប្បធម៌ប្រពៃណីទំនៀមទម្លាប់តាំងពីដូនតាតាំងពីបុរាណអាចារ្យដែលលោកបានចងក្រងទុកមកប្រយល់ឃើញថាកាលណាបើសិនជាវប្បធម៌ពុនរាយហើយជាតិនឹងបានថ្កើងថ្កានឧត្តមឧត្តមថ្លៃថ្លាវិសេសវិសាលដូច្នេះព្រះសង្ឃនាយករងទាំង3ព្រះអង្គទ្រង់បានដើរតួនាទីសំខាន់ដើម្បីការពាររក្សានៅវប្បធម៌ប្រពៃណីជាតិសាសនារបស់ខ្លួនឲ្យបានគង់វង្សឋិតថេរជាកាលទល់បច្ចុប្បន្ននេះនឹងមានបំណងចង់ឲ្យប្រពៃណីវប្បធម៌អក្សរសាស្ត្រដូនតាបានរីកចម្រើនរុងរឿងរហូតដល់អនាគតខាងមុខមិនកំណត់ពេលវេលានោះឡើយអស់លោកអអ្នកជាពុទ្ធបរិស័ទសាធុសប្បុរសទាំងឡាយព្រោះតែហេតុដូច្នោះហើយអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូម្ចាស់កាលព្រះអង្គទ្រង់បានត្រាស់ដឹងឡើងព្រះអង្គទ្រង់បែងចែកកំណត់អំពីមនុស្សដូចជាអស់លោកជាពុទ្ធបរិស័ទទាំងឡាយនឹងបានជ្រាបហើយមនុស្សស័កមនុស្សសោមនុស្សស័កទេវោមនុស្សស័កពេតោមនុស្សស័កទេរឆានោជាដើមប៉ុន្តែជីវិតរបស់សម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គក្នុងឱកាសពេលនេះកំណត់បានចាត់ទុកបានថាជាជីវិតដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធបរមគ្រូម្ចាស់ព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយថាមនុស្សស័កទេវោថ្មីត្បិតតែព្រះអង្គទ្រង់បានប្រសូតនៅក្នុងឋានកណ្ដាលជាមនុស្សសាមញ្ញធម្មតាក៏ពិតមែនប៉ុន្តែដោយសារគុណានុភាពដោយសារគុណធម៌ចរិយាធម៌សីលធម៌របស់សម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គអស់លោកជាពុទ្ធបរិស័ទក៏បានជ្រាបហើយគុណធម៌ព្រះអង្គតែងតែបានលើកយកនៅព្រហ្មវិហារធម៌ទាំង4ប្រការមានមេត្តាករុណាមុទិតានិងឧបេក្ខាណិតអសូរស្រឡាញ់រាប់អានដល់ប្រជាជនមហាជនពុទ្ធបរិស័ទពុទ្ធសាសនូបត្ថម្ភទាំងអស់ដើម្បីឲ្យបានរស់នៅប្រព្រឹត្តទៅប្រកបដោយមានសេចក្តីសុខនិងសុភមង្គលរៀងរៀបជាដរាបតលមកប្រកបដោយព្រហ្មវិហារធម៌មិនមានប្រកាន់វណ្ណៈឬក៏រើសពណ៌សម្បុរមានក្រខ្សាត់ខ្សោយរុងរឿងឧត្តមឧត្តមទេព្រះអង្គតែងទៅលើកយកបតីដើម្បីសាងគ្រោះសន្តោសគ្រប់កលៈទេសៈនិងគ្រប់ពេលវេលាគុណធម៌បែបនេះហើយ
ទេពញាតិញោមពុទ្ធបរិស័ទទាំងឡាយគោរពប្រតិបត្តិបូជាសីលធម៌ព្រះអង្គមានវិន័យត្រឹមត្រូវតាមផ្លូវច្បាប់នៃព្រះពុទ្ធសាសនាព្រោះសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូម្ចាស់ព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយនៅពធទាំង84000បឋមខណ្ឌជាគំនោនៃធម៌ដែលពុទ្ធជាម្ចាស់ព្រះអង្គទ្រង់កំណត់ក្នុងនោះក៏បានបែងចែកទៅជាព្រះវិន័យ3ដកផងព្រះសតន្ន3ដកផងព្រះអភិធម្ម3ដកផងវិន័យ3ដកដែលប្រសង្ឃនិយុរងទាំង3ព្រះអង្គទ្រង់លើកមកបង្កល់ទុកជាវិន័យជារបងការពារកិត្តិយសកិត្តិនាមកិត្តិស័ព្ទរបស់ព្រះអង្គព្រោះបានសិក្សាទៅតាមពុទ្ធវចនៈអវាទរបស់ពុទ្ធវិន័យទាំង5គំពីមានអតិកម្មបាចិត្តយៈមហាវៈចលវៈនិងបរិវារៈវិន័យទាំង5គម្ពីរនោះសិតសង្ឃតែមាន21000បឋមខណ្ឌជាវិន័យសម្រាប់ត្រង់ភេទបព្វជិតឲ្យមានកិត្តិយសហើយមានកេរ្តិ៍ឈ្មោះដ៏ឧត្តមឧត្តមព្រះអង្គបានបំពេញនៅសីលធម៌យ៉ាងត្រឹមត្រូវជាទីបំផុតចរិយាធម៌យើងពិនិត្យមើលឃើញចរិយារបស់សង្ឃនិយុទាំង3ព្រះអង្គគឺមានបច្ចរិយាសគុតសង្គមសំគរមគួរជាទីគោរពគួរជាទីប្រតិបត្តិគួរជាទីបូជានិងគួរជាទីជ្រះថ្លាដោយហេតុថាអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់ដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយថាធម៌សម្រាប់អ្នកធំប្រតិបត្តិធម៌សម្រាប់ធ្វើឲ្យអ្នកធំរុងរឿងឧត្តមឧត្តមធម៌ធ្វើឲ្យអ្នកធំនឹងថ្លៃថ្លាវិសេសវិសាលនឹងមាន4ផ្នែកដែលជាធម៌សំខាន់ត្រូវបដិបត្តិត្រូវធ្វើនោះមានអត្តសទ្ធិក្តីបរសទ្ធិក្តីសង្ឃៈក្តីសង្គ្រោះក្តីតែងតែស្ថិតនៅមានក្នុងសន្តានហរតីរបស់អ្នកធំជាដរាបអ្នកធំណាដែលមានធម៌ទាំង4យ៉ាងនេះគឺជាអ្នកធំប្រកបដោយកិត្តិយសប្រកបដោយភាពថ្លៃថ្នូរឧត្តមវិសេសវិសាលក្រៃពេកណាស់អត្តសទ្ធិកាលណាបើកើតមកជាមនុស្សហើយអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់តែងតែណែនាំឲ្យខំប្រឹងធ្វើនៅសេចក្តីបរិសុទ្ធចំពោះខ្លួនម្នាក់ព្រោះសេចក្តីបរិសុទ្ធនេះវិសេសវិសាលណាស់បានជាព្រះទ្រង់ត្រាស់សម្ដែងទៅសទ្ធិអសទ្ធិបច្ចតាំងអញ្ញញ៉ាំងប្រសោតយេជាដើមគឺភាពបរិសុទ្ធនេះហើយទៅធ្វើឲ្យបុគ្គលម្នាក់សុខសាន្តក្នុងសន្តានហឫទ័យរបស់ខ្លួនមិនតែប៉ុណ្ណោះនេះបច្ចុប្បន្នបរលោកនឹងបានទៅកាន់កន្លែងល្អប្រសើរដូចជាមានពុទ្ធដីកាត្រាស់សម្ដែងថាចិត្តទេបរិសុទ្ធេសុគតេដេកង្ខាបណេះជាដើមកាលណាបចិត្តបរិសុទ្ធឆ្លងកាត់វត្តដាក់ទៅកាន់ព្រះនិព្វានជាសេវដ្ឋានផុតទុក្ខអនាគតខាងមុខមិនលែងឡើយដូច្នេះហើយអស់លោកអអ្នកជាពុទ្ធបរិស័ទសពបរោះទាំងឡាយក៏បីទៅប្រឹងប្រែងធ្វើសេចក្តីបរិសុទ្ធនេះបានរៀងខ្លួនសេចក្តីបរិសុទ្ធនេះចាត់ទុកថាជាសិលនេះចាត់ទុកថាជាលបងការពាររារាំងមិនឲ្យធ្លាក់ទៅកាន់ទីទុក្ខលំបាកកាលដែលអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូម្ចាស់ព្រះអង្គទ្រង់បានត្រាស់ដឹងឡើងនៅក្នុងលោកយើងនេះមហាជនប្រជាជនពុទ្ធបរិស័ទទាំងឡាយមានទុក្ខសោកមានរោគមានភ័យមានអាសន្នមានវេទនាមានការទទួលរងនៅភាពនៃវិបត្តិផ្សេងជាច្រើនទេបានចាត់មនុស្សតំណាងឲ្យទៅក្រាបបង្គំទូលដល់អង្គព្រះសម្មាសម្ពុទ្ធបរមគ្រូម្ចាស់តភន្តេភគវាបពិតព្រះអង្គបចម្រើនព្រះអង្គទ្រង់បានត្រាស់ដឹងហើយតើព្រះអង្គអាចនឹងសម្ដែងប្រាប់នៅទីលំនៅកន្លែងណាព្រះអង្គសម្ដែងប្រាប់ផ្លូវណាព្រះអង្គសម្ដែងប្រាប់ព្រះធម៌ណាដើម្បីធ្វើឲ្យមនុស្សចាកចេញអំពីសេចក្តីទុក្ខនេះបានទៅកាន់សេចក្តីសុខផងទៅព្រះអង្គទេព្រះសម្មាសម្ពុទ្ធបរមគ្រូម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងតបជាមួយនឹងអ្នកសាកសួរដោយខ្លីថាមនាលអ្នកទាំងឡាយ
ក្នុងលោកនេះគឺមានតែសីឡាំងលោកកេអនុត្តរាំងប៉ុណ្ណោះបានសេចក្តីថាសិលនេះជាគ្រឿងនាំសត្វឲ្យចេញចាកនៅសេចក្តីទុកទាំងពួងបានបើយើងប្រតិបត្តិបាននិច្ចសិលក្តីឧបោសថសិលក្តីអត្តរេកសិលក្តីចតុបរិសុទ្ធសិលក្តីសិលនឹងហើយដែលនាំសត្វឲ្យឆ្លងផុតវិបត្តិទុក្ខសោករោគភ័យផ្សេងទៅបានហេតុនេះអស់លោកអអ្នកជាពុទ្ធបរិស័ទទាំងឡាយក៏បីទៅតាំងហរតីសន្តាននៃចិត្តគិតថានឹងបដិបត្តិធ្វើយ៉ាងណាឲ្យខ្លួនបានសេចក្តីបរិសុទ្ធនឹងរៀងខ្លួនតរៀងទៅប៉ុន្តែបើសិនជាយើងបានធ្វើខ្លួនបរិសុទ្ធហើយមិនទាន់បានសពគ្រប់ទេត្រូវតែខំប្រឹងទូលមានអប់រំបណ្ដុះបណ្ដាលអ្នកដទៃជុំវិញខ្លួនឲ្យគេបានយល់ឲ្យគេបានដឹងឲ្យគេបានឃើញច្បាស់នៅវិបត្តិនៃសេចក្តីទុក្ខទោសគ្រោះថ្នាក់ឧបសគ្គក្នុងបច្ចុប្បន្នហើយគេលះបង់គេធ្វើសេចក្តីបរិសុទ្ធដូចយើងផងដែរទេបានដំណើរការសេចក្តីសុខទាំងអស់គ្រប់គ្នាទៅបានចឹងហើយបានជាព្រះសាសម្ដេចព្រះមហាសង្ឃរាជជាធិបតីសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះមហាសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះមន្ត្រីសង្ឃតាមប្រធានានុក្រមគ្រប់ព្រះអង្គបច្ចុប្បន្ននេះកំពុងតែខ្វល់ខ្វាយក្នុងប្រតិទឹកចិត្តគ្រប់ពេលគ្រប់វេលារួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាឲ្យមនុស្សម្នាជុំវិញខ្លួនបានបរិសុទ្ធផុតនៅមន្ទិលគឺសេចក្តីសៅហ្មងទេពអង្គសម្ដេចព្រះបរមសាស្តាទ្រង់បានត្រាស់បញ្ជាក់ហើយទីណាកន្លែងណាភូមិណាស្រុកណាឃុំណាតំបន់ណាក៏ដោយកាលណាបើប្រកបទៅដោយភាពបរិសុទ្ធទាំងអស់គ្នាហើយនោះរមែងមានភាពស្ងប់ស្ងាត់ប្រាសចាកវិបត្តិនៃសេចក្តីទុក្ខគ្រប់យ៉ាងបើមានប្រសទ្ធិត្រូវតែមានសង្ឃៈផ្ដល់នៅសេចក្តីសង្គ្រោះដល់អ្នកដែលល្ងងខ្លៅដែលអ្នកពុំទាន់បានយល់ផ្លូវនៃពធរបស់អង្គព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយទៅធម៌ទ្រង់សัตว์មិនឲ្យបាត់ធ្លាក់ទៅកាន់អបាយទុក្ខមិនមានច្រើនប្រមាណទេគឺលើកយកទៅធម៌ពីរមកតម្កល់ទុកតែប៉ុណ្ណោះគឺហេរិនឹងអោតបៈនឹងឯងកាលណាបើខ្លាចបាបមិនមានបាបកើតឡើងឡើយកាលណាបើខ្មាស់បាបមិនមានមកចិត្តទេដូច្នេះលើកយកធម៌ទាំងពីរនេះមកតម្កល់ទុកជានិច្ចកាលឲ្យមានសេចក្តីខ្លាំខ្លាចបាបនិងខ្មាស់បាបនឹងនៅជាប់ដរាបទីរៀងមកធម៌ខាងចុងគឺកតញ្ញូការដឹងនៅគុណូបការៈនៃលោកអ្នកដ៏មានគុណទាំងឡាយដែលលោកបានជួយសង្គ្រោះសន្តោសប្រោសពណ៌ឲ្យបានដល់នៅភាពតិចតិជុំចម្រុងចម្រើនកាលណាបើនឹកទៅដល់ធម៌កតញ្ញូយើងតែងទៅនឹកដល់ប្រមុខដឹកនាំរាជរដ្ឋាភិបាលនៃកម្ពុជាយើងដែលបានប្រឹងប្រែងរំដោះប្រជានុរាស្ត្រឲ្យផុតអំពីភាពលំបាកវេទនាសង្គ្រាមផ្សេងនឹងបានដឹកនាំដំណើរជីវិតរាល់សប្តាហ៍ថ្ងៃហើយមានសុភមង្គលឧត្តមឧត្តមរុងរឿងថ្លៃថ្លាជាទីបំផុតផុតពីសេចក្តីស្លាប់ដូចជាព្រះសង្ឃគ្រប់ព្រះអង្គមេត្តាភាពជាដើមបានផុតពីសេចក្តីមរណៈបានមកសាងភេទបព្វជិតបានបួសក្នុងសំណាក់នៃពុទ្ធសាសនាដោយមានហឫទ័យសន្តោសរបស់ប្រមុខរាជរដ្ឋាភិបាលតែងតែប្រគេនឋានៈក្រមងារជាលំដាប់លំដោយហូរហែរហូតមកដល់ពេលនេះមានប្រធានៈជាសម្ដេចព្រះមហាសង្ឃរាជមានប្រធានៈជាសម្ដេចព្រះសង្ឃនាយកមានប្រធានៈជាសម្ដេចព្រះសង្ឃនាយករងមានឋានៈជាសម្ដេចកិត្តិយសមានឋានៈជាព្រះមេគណៈសហការីរហូតដល់ព្រះអនុគុណសហការីបច្ចារិកាគ្រប់ទីគ្រប់អារាមញាតិញោមពុទ្ធបរិស័ទមានស្រែសម្រាប់ធ្វើបន់ទៅតាមលំដាប់បែបផែនឧត្តមឧត្តមថ្លៃថ្លារុងរឿងយ៉ាងនេះគឺមិនមែនគុណបំណាច់ដតីក្រៅអំពីប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលរបស់យើងសប្តាហ៍ថ្ងៃនេះឡើយ
ហេតុដូចនោះហើយគិតទៅតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូម្ចាស់ព្រះអង្គទ្រង់បញ្ញត្តិច្បាស់បំផុតខាងចុងគឺត្រូវតែដឹងគុណូបការៈនៃលោកអ្នកដែលមានគុណព្រះពុទ្ធមានគុណព្រះធម៌មានគុណព្រះសង្ឃគុណមេត្តាបិតាគុណគ្រូវិជ្ជាយាចាអនុសវណ្ណកម្មវិជ្ជាដល់រដ្ឋាភិបាលដែលបានជួយរំដោះជួយធ្វើឲ្យបាននៅសេចក្តីសុខរហូតមកដល់បច្ចុប្បន្ននេះដូច្នេះក្នុងឱកាសដ៏ឧត្តមឧត្តមវិសេសវិសាលនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយបានយល់បានដឹងបានជ្រាបទាំងអស់គ្រប់គ្នាមានភ័ព្វមានសំណាងមានវាសនាមានឧបនិស្ស័យខ្ពស់ទាំងអស់គ្នាអញ្ចឹងទេអាត្មាគិតថាមិនសំដែងធម៌នឹងឲ្យវែងឆ្ងាយឡាយពេកទេព្រោះកម្មវិធីនេះឧត្តមវិសេសវិសាលក្រៃពេកណាស់មកមានញឹកក៏ក្រឹកក៏ក្រែងកិច្ចការពេលល្ងាចនេះក្រាន់តែបដិបត្តិតាមផ្លូវនៃពុទ្ធសាសនាគឺចម្រើនប្រព្រឹត្តនិងសម្ដែងធម៌ទេសនាប៉ុណ្ណោះនៅវេលាថ្ងៃស្អែកមានកិច្ចការងារធ្វើជាច្រើនតទៅទៀតកិច្ចការងារនោះมันអាចពជាពេលដល់ស្អែកបានត្រូវធ្វើក្នុងរាត្រីនេះដោយមមាញឹកទីបំផុតហេតុនឹងការគោរពសម្ដែងធម៌ទេសនាស្ដាប់នៅធម៌ទេសនាបណេសសន្មតថាជាឧបនិស្ស័យជាបច្ច័យកើតឡើងដល់ញោមញាតិជាពុទ្ធបរិស័ទនឹងបានបុណ្យបានកុសលបានអានិសង្សមានភពមានវាសនាខ្ពង់ខ្ពស់ឧត្តមគ្រប់គ្នាចឹងទេលើកឡើងនៅមហាគំនោនៃបុណ្យដែលអស់លោកអអ្នកពុទ្ធបរិស័ទបានប្រតិបត្តិបានធ្វើឡើងក្នុងឱកាសពេលនេះដើម្បីថ្វាយដល់ពពួកទេវតាទាំង10000លោកធាតុមានស្ដេចទេវតាទាំង4បាទរដ្ឋវិរូបខវិរុលហកកវេរៈសូមស្ដេចនិងបរិវារទទួលយកមហាកុសលស្ថិតនៅក្នុងទេវឋានអស់កាលជាងវែងតរៀងទៅសូមថ្វាយនៅព្រះរាជកុសលនេះដល់ដួងពលឹងវិញ្ញាណព្រះមហាក្សត្រមហាក្សត្រយានីតាំងពីបឋមវង្សរៀងមកសូមស្ដេចយាងទទួលព្រះមហាកុសលតម្កល់ស្ថិតនៅក្នុងទីសុខអស់ជាកាលជាងវែងតរៀងទៅថ្វាយនឹងប្រគេនបុណ្យកុសលនេះចំពោះដល់ដួងពលឹងព្រះវិញ្ញាណក្ខន្ធរបស់អតីតសម្ដេចព្រះសង្ឃរាជព្រះសង្ឃនាយកតាំងពីខាងដើមរៀងមកព្រះសង្ឃគ្រប់ព្រះអង្គដែលបានអនិច្ចធម្មអនិច្ចកម្មលះលោកនេះទៅកាន់លោកដទៃសូមនិមន្តនឹងអញ្ជើញមកដើម្បីទទួលនៅមហាកុសលនេះនឹងបានស្ថិតនៅក្នុងសេចក្តីសុខកំកើងរុងរឿងជានិច្ចកាលតរៀងទៅនឹងឧទ្ទិសកុសលនេះមកចំណែកទៀតដល់ដួងពលឹងវិញ្ញាណក្ខន្ធរបស់កម្មាភិបាលយុទ្ធជនយុទ្ធនារីកងទ័ពទាំងឡាយដែលបានពលីជីវិតដើម្បីបុព្វហេតុជាតិនិងសាសនាហើយបានប្រកាសកិរិយាមិនដឹងជាលោកបានទៅកើតនៅទីណាកន្លែងណាសុខទុក្ខយ៉ាងណាទេអាត្មាភាពពុទ្ធបរិស័ទនៅក្រោយបានសេចក្តីសុខបានធ្វើបុណ្យធ្វើកុសលសូមឧទ្ទិសជូនដល់ដួងពលឹងវិញ្ញាណក្ខន្ធរបស់អ្នកទាំងបាននោះសូមងាករេអញ្ជើញមកទទួលយកមហាកុសលឲ្យបានសេចក្តីសុខជាអណែកចាប់តាំងពីពេលនេះតទៅមេត្តាបិតាបុព្វការីជនបាទទៅប្តីសម័យទានប្រទានបុណ្យគ្រប់រូបសូមអញ្ជើញមកជួបជុំដើម្បីទទួលនៅមហាកុសលនេះបានទៅកាន់ទីសុខដុមរមនាជាស្ថាពរតរៀងទៅបើបានទទួលបុណ្យកុសលហើយសូមងាករេបែបភ័ក្រនិងងាកមកថែរក្សាសម្ដេចព្រះអគ្គមហាសង្ឃរាជជាធិបតីសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះរាជាគណៈប្រតិរានធរៈតាមប្រធានានុក្រមសូមទទួលបាននៅសេចក្តីសុខចម្រើនជាប្រយោជន៍ភាពតរៀងទៅកំបីគ្លៀងគ្លៀតคล้ายទៅជាប្រការៈដល់ទៅអ្វីផ្សេងសូមទេវតាមេត្តាជួយបែកបាច់ថែទាំកំពៀរក្សានៅរាជរដ្ឋាភិបាលនៃកម្ពុជាប្រកបដោយមន្ត្រីរាជការប្រជានរាជសូមឲ្យលោកឆ្លងផុតពីសេចក្តីទុក្ខភាពតក់ស្លុតភិតភ័យអាសន្នអន់ក្រទាំងបានមានសូមឲ្យបរវាជាឆ្ងាយបាត់រសាយចាប់តាំងពីពេលនេះតរៀងទៅសូមឲ្យបាននៅទៅជួបមង្គលពរ4គឺអាយុ
សំឲ្យមានអាយុនឹងវែងគ្រប់ព្រះអង្គគ្រប់គ្នាវណ្ណៈសូមឲ្យបានទទួលនៅពណ៌សម្បុរភ្លឺថ្លាសុខៈបរិបូរណ៍ដោយនៅសេចក្តីសុខគ្រប់ទិនទិវារាត្រីពលៈមានកម្លាំងកាយកម្លាំងចិត្តកម្លាំងសទ្ធាសេចក្តីជ្រះថ្លាប៉ុនប៉ងប្រាថ្នាយ៉ាងណាបានសម្រេចដោយបំណងនូវសេចក្តីប្រាថ្នាទោះបីជាមានប្រាជ្ញដូចនាងអមរាបញ្ញាជាព្រះមហោសថចាំធម៌មុមុតព្រះនន្ទមានទ្រព្យធនដោយមហាសទ្ធិអនាថបណ្ឌិកាដល់រូបឡរៀងនាងវិសាខាផ្នាជាពុទ្ធមេត្តាពុទ្ធបិតាកសាវៈសាវិកាផ្នាយ៉ាងណាទៀតនោះក៏សូមឲ្យបានសម្រេចតាមបំណងនឹងសេចក្តីប្រាថ្នាកំបីអខានឡើយអយ៉ាងធម្មទេសនាធម៌ទេសនាស្ដែងមកសន្មតចប់អេវ៉ាំងមាន2,400,000 រៀលនិង$296 និងមានញោមមានសទ្ធាបន្ថែមទៀតសូមប្រវាណាតាមសតានចិត្តជ្រះថ្លាសូមសម្បត្តិជាអមយៈជាព្រះធម្មកតាចារ្យត្រេកអរប្រើប្រាស់ក្នុងបច្ច័យ4ដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍និងដើម្បីសេចក្តីសុខដល់ពុទ្ធជាយាចានិងពុទ្ធការីជនទាំងអស់ឲ្យបានសុខបានចម្រើនទាំងអស់គ្នាសូមអនុមោ